ថ្លៃខ្លាំងមែនទែនបងប្អូនឯនេះគឺព្រះអង្គធម្មវិនិវិស័យបាននិមន្តទៅព្រះចេតិយរបស់ព្រះគ្រូអាចារ្យស្រីនុតដែលជាព្រះអរិយបុគ្គលនៅក្នុងព្រះពុទ្ធសាសនាដែលប្រសពរបស់លោករយៈពេល3ខែគឺមិនស្អុយមិនរលួយមិនហើមប៉ោងហើយក៏ព្រះអង្គធម្មវិនិវិស័យគឺមានឆន្ទៈមួយមកគឺដើម្បីជួសជុលព្រះចេតិយរបស់ព្រះគ្រូអាចារ្យស្រីនុតក៏ជាការដឹងគុណដល់បុព្វបារះរបស់ខ្មែរយើងក៏ជាព្រះអរិយសង្ឃនៅក្នុងព្រះពុទ្ធសាសនាហើយហេតុដែលដល់ចំណុចមួយនេះខ្ញុំក៏បានរៀបរាប់នៅក្នុងក្រុមចឹងបងប្អូនអាចស្ដាប់នៅក្នុងក្រុមជាមួយខ្ញុំទាំងអស់គ្នាបានហើយខ្ញុំក៏មិននឹកស្មានថាមានហេតុមានបច្ច័យអាចមកដល់ចំណុចមួយនេះបានដែរព្រោះអីគ្រប់យ៉ាងគឺសម្រាប់ខ្ញុំគឺពុំមានការក្រងទុកសោះដល់ហើយប្រសពវត្តច្បាប់នេះកូនសិស្សតែចឹងព្រះអង្គខ្លាចគេយកអត្តកាយព្រះអង្គក៏មុនមកបញ្ចុះចុះទៅហាក់ទៅណាហើយនេះគេទុកចោលនេះស្អុយសោះតែខ្ញុំទៅមកតិចណាណាព្រមក៏ប៉ះណាបងអត់ខ្ញុំធំខ្លួននេះទាំងអស់គឺថាខ្ញុំធំបរិយាទីណាហើយគឺខ្ញុំវាចង់នឹកសិតអីចឹងណាណាអាស្បែកព្រះអង្គហ្នឹងគឺក៏ពិតជាប់ចឹងមកសុបល់លោកតាអត់អត់មានតែមកមានហើមទេណាហើយលោកដែលចូលទៅសក្រមនៅភ្នំកូលៀនហ្នឹងកន្លែងលោអត់ហ្នឹង3ខែព្រះអង្គគុណចាស់3ខែអត់ឆាន់ទេអត់ឆាន់អត់ឆាន់ទេ3ខែព្រះអង្គស្រីនោះណាហើយលោកមុនកិច្ចកាលណាព្រះអង្គមុនទៅណាពុទ្ធបរិស័ទទៅឈុលចឹងព្រះអង្គកិច្ចទៅទៀតពុទ្ធមកអីវត្តព្រះអង្គកិច្ចទៅដល់ភ្នំកូលៀនណាដល់ចឹងទៅពុទ្ធបរិស័ទអ្នកកម្មការចៅវត្តលើហ្នឹងថាព្រះអង្គកំចូលខ្លាស៊ីអស់ម៉ាណអ្នកហើយអង្គថាអាត្មាអត់ទៅបៀតបៀនគេគេអត់បៀតបៀនអាត្មាទេអញ្ចឹងព្រះអង្គមុនចូល3ខែបងអញ្ចឹងពុទ្ធបរិស័ទនៅចិត្តជីវត្តលើហ្នឹងថាខ្លាស៊ីព្រះអង្គបាត់ហើយដល់3ខែមុនចេញមកមុនចេញមកគេស្វត្តកាពះអស់ដល់អញ្ចឹងមុនមកឆាន់កបឆាន់បានតែ3សព្រាទេដល់អញ្ចឹងឆាន់ទៅវាធ្វើទុកលោកដល់ធ្វើទុកលោកលោកប្រាប់ព្រះអង្គមកអង្គទៅថែលោកថាសង្ខារមិនទៀងមែនព្រះអង្គមានពុទ្ធសង្ខារតែមួយម៉ាត់ទេថាសង្ខារមិនទៀងមែនសត្វលោកអញ្ចឹងព្រះអង្គក៏លែងឆាន់ទៅស្រងទឹកស្រងទឹកព្រះអង្គឃ្លុំនឹងស្អាតហើយមកស្អាតណោះហើយលោកសឹងឲ្យយកបរោះលោកដាក់មកជ្រុងទាំងហើយស្អាតមកលោកមិនអាចយកសង្ខារមិនទៅក្រោយណោះអត់មានរឿងហួយទាំងអស់ពេលលោកសគុតនៅណាលោកតាគុតនៅវត្តលើភ្នំកលែននៅភ្នំកលែនភ្នំកលែនសគុតនៅហ្នឹងហើយរយៈពេល3ខែបានតំណឹងមកដល់តកែវដល់តកែប្រសពវត្តរបស់ព្រះអង្គមុនទៅហ្នឹងលោកចាត់ប្រសង3អង្គហើយអាចារ្យ3នាក់កាលនោះមានលុយតែ 10,000 ទេទៅគោះព្រះអង្គហែមក 10,000 10,000 លុយខ្មែរចំនួន0ចំនួន0ចំនួន0បាទអញ្ចឹងក៏ទាំងហែព្រះអង្គមកយកមកតម្កល់ទុកអត់ទៅចុះទេគេប្រគិនទៅឈូកញ្ចក់មួយចិត្តទៅតាំងទល់ទៅចំនួនពលពតក៏ហើយព្រះអង្គខ្លាចគេបំផ្លាញប្រទេសជាតិនោះក៏ព្រះអង្គគ្រូព្រះអាចារ្យវត្តហ្នឹងលោកមុនមកបញ្ចុះទៅឲ្យបានលោកគ្រូបំធំហ่ะដល់ឥឡូវលោកគេគុតទៅដែរទៅគឺកូនបរោយប្រាងកូនសិស្សធំជាងកណ្ដាលហ្នឹងដែរតែលោកគ្រូអើលោកគ្រូទៅធ្វើប្រគេនហ្នឹងប្រសពគ្រូហួនហ្នឹងព្រះអង្គតែអត់លួយទេលោកតាអត់លួយទេប៉ុន្មានថ្ងៃលោកតាអេ3ខែកប់ទុកនឹងដី3ខែអូកប់ទុកនៅក្នុងដី3ខែបានទៅគោះមកដឹងដំណឹងបានកូនសិស្សកូនគុណទៅគោះអូទៅគោះព្រះអង្គមកដូចសឹងយ៉ាងអត់មានហើមមានផលអីទេបាទធម្មតាអូយហើយមករហូតមកដល់កូនសិស្សលោកគៀននេះប្រសពវត្តគុណចាស់មុនទៅហ្នឹងមុនវងលោកជីវិតយ
យើងជីតាជីនទៅសុំច្បាប់ពីបរិខេតសុំតកល3ខែហើយព្រមព្រៀងថាប្រជាជាដល់ពេល3ខែគោះមឈូសលោកដោយគ្រូព្រះចារចឹងតែចឹងវាបែរទៅសុំគេថាតកល់វិញគេអត់ហើយយើងសុំប្រជាហើយអូបើមិនត្រូវដូចគ្នាចឹងមែនតើកុំអីត្រូវបានលោកចេះពីគ្រូលោកមកអត់ហើយមិនព្រះអង្គ3ខែហើយមឈូសតាំងអាស័យយើងវិញមិនចិត្តបងក្រុមអត់មានស្អុយនេះបាទន័យថាលោកចេះវិធីនៅក្នុងការអធិដ្ឋានកុំឲ្យស្អុយប្រសពបាទលោកចេះអធិដ្ឋានចេះកម្មដ្ឋានហ្នឹងលោកចេះបាទបាទដូចគ្រូចឹងចេះអលីអញ្ចឹងកាលណាចេះច្បាស់ទៅលោកសម្រេចទៅលោកអាចពរួយដីលោកអាចអីបានធម្មតាហើយលោកមុនតមកចាំពីពហុសលោកឯងខ្ញុំណាអត់ដឹងដែរសូមតាយកណាថាទេកាលណាលោកមុនមួយឆ្ងាយយើងឆ្លៀតកៅអត់ឃើញកៅទេមើលឃើញអាស្រាទាំងអស់ចឹងលោកអត់ហ៊ានមើលទេលោកមើលតែចុងជើងលោកមកគូឯងមុនហើយបើមុនបិទបាបវិញអស់ចាណាបានថាអស់ចាមុនបិញចឹងលោកបិញតែមួយចាននេះបានមួយចានបិទបាតមុនមកវត្តឯងប៉ុន្តែលោកសំណាំថាផ្ទះកហ្នឹងឯងលោកបតោហ្នឹងទៅមុខទៀតណាហើយអូចាដាក់ជូនណាលោកចេញលិខិតប្រគេនណាបងហើយណាចាច់ណាបើឡូវបើឡូវប្រាំងវិញចាស់គេថាសកលសកលគុណដូចវាសតដែរបងឥឡូវបានព្រះអង្គជួយអរគុណណាទៀតក៏ឲ្យស័កសមកិច្ចសពលោកម៉ែលោកតានិយាយត្រូវនេះពួកលោកចង់បំផុសបំផលមែនបំផុសបំផលចង់ឲ្យដាស់ស្មារតីកូនខ្មែរគ្រប់រូបឲ្យមានការគោរពចំពោះដូនតាបព្វបារោអរិយសង្ឃសូមថាជំនាន់នោះសូមថាមានតែលោកមកអង្គមានតែលោកមកអង្គលោកមកអង្គល្បីខ្លាំងមែនទែនចៅមិនតន់កើតទេនៅនេះខ្ញុំកើតតន់ព្រោះនៅក្មេងចាមិនតន់ដឹងអីទេអញ្ចឹងខ្ញុំក៏មានអារម្មណ៍ថាឆន្ទៈមួយគឺចង់ឲ្យកូនខ្មែរគ្រប់ហូបនឹងឲ្យដឹងយល់អ្នកយល់ពីពុទ្ធសាសនាច្រើនតែចង់ដឹងថាឲ្យដឹងថានេះមានព្រះអរិយសង្ឃដែលដែលខ្ញុំឡើងអត់ដឹងបើខ្ញុំឡើងដឹងខ្ញុំណាប្រគេនជីវប្រវត្តិលោកមានខ្ញុំណាមានសភុជីវប្រវត្តិលោកក៏បានអញ្ចឹងចាំទៅចាំខ្ញុំចាំលោកអត់អីត្រៀមព្រោះប្រសពវត្តកាលនោះលោកឲ្យខ្ញុំបានទុកទុកភាសាទុកឬក៏លោកមានសង្កាប្រាប់ចេះទីផងថាបើមានលទ្ធភាពឲ្យអូចែកជាធម្មជាតិទៅព្រោះប៉ុនលោកនោះច្រើនដែរទៅជុំគ្រប់កន្លែងដែរព្រោះកាលនោះប្រសពលោកបោះចែកជាធម្មជាតិនោះច្រើនណាស់បាទអឺលោកអ្នកស្អើនេះញឹកពន្ធាលោកអ្នកចេញបច្ច័យបោះខ្ញុំទៅវាប្រហែលជាអាចដឹងច្រើនកន្លែងដែរជាហើយកាលងានហើយនោះលោកចាធំទេទៅលោកជំទាវព្រោះជំទាវអាសាទៅជិតព្រះអង្គអញ្ចឹងទៅហើយគាត់ឲ្យយបល់ហ្នឹងឥឡូវមិនកសល់ប្រសពព្រះអង្គមិនមកមែនទៀតងាប់ហើយហើយតែសិនកៅមើលក៏សាប់ថាប្រហែលជានេះឈឺមកសម្រាប់ឲ្យព្រះអង្គណាតែនេះកូនសិស្សខ្លួនព្រះអង្គមកតាមតាំងដល់ហើយសុំគេដល់សុំគេព្រះអង្គហើយគេបាត់ទៀតបោះច្រើនណាអូនបោះច្រើនណាគាត់នៅតវល់ចូល3 4 5 0000ហើយសុំគេញ៉ាប៉ុនសូតមុនគេបកគេនេះអាឥឡូវហ្នឹងវាសតទៀតអត់ចូលពុទ្ធបរិស័ទមកទេគុនចាស់ដូចចឹងលោកខ្វល់ខ្វាយតែឥឡូវមុនទៅណាបាត់ទៀតណាលោកខ្វល់ខ្វាយមកទឹកពីលានជាងគុនចាស់ពីលានជាងហើយធម្មតាគ្នាមកព្រោះវាអត់ខ្ញុំត្រូវការអញ្ចឹងក៏បានតែផងណាអ្នកកម្មការណាគាត់
ណាស់ចាត់ចែងពួកបងហើយខ្ញុំមិនណាថាផងដើរតាមភូមិក្នុងភូមិទៀតតាមទៅបានមកប្រឡោះដោះដោះតិចតិចចឹងចង់ខាងគេហើយលោកចាំមុនមកអូនណាបងប្អូនសូមជួយខ្ញុំយកចិត្តទុកដាក់ស្ដាប់ហើយជ្រះថ្លែជាមួយនឹងគុណរបស់លោកបើតាមខ្ញុំដឹងពីមុនមកលោកនិយាយលៀងគឺលោកនៅភ្នំនាងលេមណាចាញ់សែនហូគាត់បន្ថែមទៅទៀតតែខ្ញុំសំភួរជាសំលេងសិនខ្ញុំធ្លាប់បានទៅឡើងភ្នំលោកនាងលេមហើយក៏ខ្ញុំបានឃើញអឹមប្រកបជាស្ទីនោះពីខ្ញុំសួរលោកយាយអញ្ចឹងលោកយាយក៏ប្រាប់ខ្ញុំថាលោកគឺជាព្រះអរិយបុគ្គលតែពេលនោះក្នុងឋានៈណាខ្ញុំក៏ដឹងដែរដោយសារតែលោកសគុតហើយបិណ្ឌម្នាក់ម្នាក់ក៏ដឹងថាលោកគឺជាព្រះអរិយអរិយបុគ្គលអញ្ចឹងហើយប្រសពលោកគឺរយៈពេល3ខែមិនស្អុយរលួយទេខ្ញុំនឹងមានផតាំងបន្ថែមទៀតដែរលោកអាចារ្យតួលដែលនៅថែទាំនៅក្នុងវត្តដែលនំកោរដ្ឋរបស់ព្រះគ្រូចាស់សេនុតឥឡូវខ្ញុំសូមរៀបរាប់មួយសិនខ្ញុំនឹងសេវីដេអូទៅតាមក្រោយតែបងប្អូនស្ដាប់ទៅជាប្រយោជន៍ជាការដឹងគុណដល់បុព្វបុរសគឺល្អខ្លាំងមែនតើបាទសាធុបងប្អូនស្រីដាណាបាទស្រីនុតនេះខ្ញុំបានស្ដាប់តែអត់ចាំតែគាត់បានទៅសគុតនៅអ៊ីស្រុកស្វាយលើបាទអ៊ីព្រំកលែនបាទហើយក្រោយមកក៏លោកគេត្រូវបានកប់នៅនឹងជើងភ្នំបាទចឹងក៏ខ្ញុំមិនដឹងថាតើលោកយកមកដាក់នៅវត្តទីតាំងណាកន្លែងណាវត្តណាហើយឃើញនៅក្នុង Facebook លោកតាឃើញបងប្អូនស្រីអញ្ជើញដែរចឹងជួយប្រាប់បងប្អូនខ្ញុំផងបានទៅគ្រប់បាទអរគុណកាលណាដែលប្រទេសជាតិមួយគឺមានការដឹងគុណចំពោះបុព្វបុរសចំពោះដូនតាចំពោះទឹកដីកំណើតប្រទេសនោះនឹងមានភាពរុងរឿងនៅពេលដែលប្រជាពលរដ្ឋឬក៏ប្រជានុរាស្ត្រនៅក្នុងប្រទេសនោះអាចគោរពចំពោះបុព្វបុរសចំពោះដូនតាចំពោះទឹកដីកំណើតគឺធ្វើឲ្យប្រទេសនោះមិនរុងរឿងនឹងរីកចម្រើនទេចែបងប្អូននឹងគឺធំធៅហើយហើយនឹងមានប្រវត្តិថែមទៀតក៏ធ្លាប់បោះពុំដែរហើយមហាបាសិកាខ្ញុំពុំថាធ្លាប់បោះពុំចាយចាយជាធំទៀនគួរជាទីកន្លែងដល់អ្នកទាំងឡាយសម្រាប់អានអញ្ចឹងមានសភៅប៉ុន្តែសភៅនឹងខ្ញុំមិនទាន់បានសុំពីលោកតាចាស់នៅទីនោះម្ល៉េះទេដោយសារថ្ងៃហ្នឹងគឺខ្ញុំទៅដល់ហ្នឹងគឺដោយហេតុមិនមានការព្រៀងទុកទេហើយក៏មិនបានមានការណាត់ជួបគ្នាមួយចំពោះលោកតាចាស់ឬក៏បច្ចារិកានៅក្នុងវត្តនឹងដែរតាមពិតមុននឹងថែអធិភាពដល់អ្នកដល់នៃគុណភាពបងប្អូនចាស់ថ្លាសិនហើយចាំខ្ញុំធ្វើជាវីដេអូតាមក្រោយនឹងបង្ហាញផតាំងមួយមួយតាមនឹងចឹងតែឥឡូវចូលជាបងសួរហើយខ្ញុំក៏សូមពោដោយសច្ចៈវិជ្ជាពុំមានពោលពលហូតផគឺអត់មានទេព្រះអង្គនៃវិស័យនិមន្តទៅដែលមានហេតុដូចបានប្រាប់ខ្ញុំផ្ទាល់ទេប៉ុន្តែពិសាក៏ម្នាក់ដែរទៅតាមលោកនឹងក៏បានប្រាប់ខ្ញុំថាមិនមានអត់ហេតុទេដែលលោកមិនមកឬថាដូចមានលក្ខណៈថាតាមផ្លូវក្នុងអញ្ចឹងប្រាប់លោកឲ្យទៅជួយមើលថែនៅកន្លែងបច្ចុប្បន្ននឹងផងអញ្ចឹងខ្ញុំសូមចែករំលែកចំណេះដឹងមួយចំនួនថាតែយើងដឹងគុណចំពោះបុព្វបុរសដូនតាគឺល្អខ្លាំងមែនតើទូយ៉ាងវិជានៅក្នុងប្រទេសចិនអញ្ចឹងស្បែកតែខ្ញុំមើលរឿងក្រៅគឺគេបដោតសំខាន់បំផុតឲ្យតម្លៃទៅដល់មនុស្សដែលគោរពចំពោះបុព្វបុរសដូនតាគេចង់បដោតផ្នែកគំនិតនៅក្នុងប្រជាពលរដ្ឋគេហ្នឹងគឺឲ្យមានការគោរពចំពោះបុព្វបុរសចំពោះដូនតាគឺជាការគោរពដ៏ឧត្តមសម្រាប់ជនជាតិចិនណាយើងដឹងថាបើសិនជាគេដាក់មកតកូលីឌីលីពូជាគេថាមេតបអញ្ចឹងគេអត់មានដាក់មកដូចខ្មែរយើងគឺអត់ទេគេបដោតផ្នែកគំនិតប្រជាពលរដ្ឋគេគឺឲ្យមានជាតិនិយមគេណាតាមានជាតិនិយមគឺមានផ្នែកមួយគឺគោរពចំពោះបុព្វបុរសនឹងដូនតាគេដល់ចេញពីបេះដូងនឹងគេថាគោរពយកគូឲ្យតែបានទេគាត់ឧទាហរណ៍ថាតកូនឹងបង្ហាញពីអតីតកាលមកជាខ្សែរាជវង្សអញ្ចឹងគេដឹងថាបុគ្គលនេះគឺខ្សែជាតិរាជវង្សអញ្ចឹងគេដឹងថាបុគ្គលនេះគឺនៅក្នុងតកូលមេតបអញ្ចឹងគេគិតដល់បុព្វបុរសគេភ្លាមគេមានស្មារតីមួយនឹកឃើញដល់បុព្វបុរសគេភ្លាមថាលីតកូលីអញ្ចឹងគឺជាមេតបនេះហើយគឺជាអ្នកឧបាដើម្បីទឹកដីដើម្បីអញ្ចឹងគឺគេមានផ្នែកកំណត់មួយស្មារតីជាតិនិយមតែម្ដងអញ្ចឹងប្រទេសគេក៏រីកចម្រើនតាមនឹងអញ្ចឹងវាជាផ្នែកមួយនៃការរីកចម្រើនរបស់ប្រទេសជាតិដែរក្នុងការដែរគ្រប់ដល់បុព្វបុរសដូនតាខ្ញុំអាចនិយាយចូលចង់ប្រឡាស់ម៉ោងឬក៏ម៉ោងនិយាយបន្តអផងនេះសារតែវាមានហេតុប្រតិកម្មគ្នាហើយខ្ញុំបានប្រាប់បងប្អូនតាំងពីពីមិនសោះឬក៏ពីមិនសោះថ្ងៃថាខ្ញុំនឹងត្រូវទៅយកដើមរៀងខ្លួនដើម្បីទៅប្រគេនព្រះអង្គតែខ្ញុំបានប្រាប់បងប្អូនថាព្រះអង្គនៃទេគឺព្រះអង្គរដាក់វិស័យហើយសុខសុខមានបងប្អូនស្រីម្នាក់ដែលជានិព្វធរបស់យើងក្នុងក្រុមដែរហើយគាត់ក៏ដូចជាធប់ឆាក់ខ្ញុំចូលបច្ច័យម្ដងដល់ពេលនៅសុខសុខនឹងនៅក្នុងថ្ងៃទី18នឹងគាត់ក៏ឆាតមកថាមានដើមឈើ100ដើមមានកំពូលក្រោមចង្កេះបងហើយគាត់មិនមានបំណងថានឹងទៅប្រគេននៅវត្តណាគាត់ដឹងទេគាត់ថាគាត់ចង់ឲ្យខ្ញុំជួយចាត់ចែងតាមនឹងទៅដាក់នៅវត្តណាគាត់ដាក់ទៅតែចែកដល់អីនៅក្នុងថ្ងៃទី18របស់គាត់ជាថ្ងៃចម្រើនប្រជជនសម្ដេចម៉ែសម្ដេចយាយដល់ពេលអញ្ចឹងខ្ញុំក៏ទៅ
កម្មវិធីនឹងដែលការបានលិខិតនឹងខ្ញុំបានតោះតែមានសម្បត្តិបញ្ចូលបានណាសម្បត្តិនឹងក៏អង្គការវិស័យបានផ្ញើតាមមកមានស៊ីនចាន់ហេងមកឲ្យខ្ញុំមួយហើយនឹងចែកដល់អីពេលគាត់ឆាតមកមកនឹងថ្ងៃនឹងគឺជាថ្ងៃដែលខ្ញុំនៅវត្តអង្គការវិស័យកំពុងតាមប្រវត្តិទីតែខ្ញុំមិនចឹងគ្នាគេមកជុំទៅប្រាប់ឲ្យគាត់ឆាតជាមួយគាត់ទៅហើយក៏ខ្ញុំនៅឃើញកម្មវិធីចិត្តចង់វិញចឹងតែខ្ញុំទូទៅប្រាប់អង្គតែម្ដងថាមានប្អូនស្រីគាត់ចង់ប្រគិនដើមរៀងខ្លួននឹងចំនួន100ដើមហើយក៏អង្គថាមានអីបានតាចាំតាក់តងទៅគ្នាគ្នាទៅអីខ្ញុំអត់តែមានលេខអ្នកស្និទ្ធចំណិតរបស់អង្គណាដើម្បីតាក់តងទៅជួបអង្គឯងគឺអត់ទេកន្លងមកខ្ញុំទៅជួបនឹងគឺដោយបងចាត់ចែងសព្វសាងតែម្ដងដូចខ្ញុំធ្លាប់ប្រាប់ពីខាងដើមតាមមុនអញ្ចឹងថាពេលតែចង់ជួបទេចាំតែមានអ្នកនេះអ្នកនោះទៅជួបអីបានទៅជួបអីអញ្ចឹងទៅហើយបន្តទៅទៀតក៏ខ្ញុំមិនដឹងទៅសួរអ្នកគេទេខ្ញុំមានទៅសួរទីតូថាទីតូមកត្រូវយកដើមរៀងខ្លួនទៅចាំអូនជួយហៅវិធីធ្វើម៉េចដើម្បីចាំទទួលផងពេលហ្នឹងខ្ញុំក៏មិនស្មានថាខ្ញុំត្រូវទៅដែរហើយខ្ញុំក៏បានណាត់ខាងអ្នកដឹកហ្នឹងឲ្យគេទៅដឹកនៅក្នុងថ្ងៃច័ន្ទហ្នឹងថ្ងៃច័ន្ទគេត្រូវដឹកទៅហើយខ្ញុំក៏ថាខ្ញុំមិនត្រូវបានទៅទេព្រោះនឹងសំខាន់ហ្នឹងសំខាន់ខ្ញុំបានរកជួបបងហើយដែរចឹងទៅក៏ថាសំខាន់ដល់ក៏បានដើមរៀងខ្លួនទៅដល់វត្តចេតនីរីតូបានខលទៅខ្ញុំនៅប្រហែលជាល្ងាចមិញនេះថាបងមិនចាំយកទៅទៅលោកនេះចាំទទួលទេខ្ញុំសប្បាយចិត្តប្រែខ្ញុំថាខ្ញុំត្រូវទៅហើយតូក៏ថាស្ដាយបងគុំតែខ្ញុំជាប់បដិបត្តិគាត់ព្រួយគាត់ជាប់បដិបត្តិនៅមណ្ឌលមណ្ឌលប្រមណ្ឌលគិនស្វាយជាងគាត់បានទៅជាមួយខ្ញុំទៅថាស្ដាយក៏បីគាត់ទៅដែរបាត់ហើយដោយសារគាត់ជាប់រវល់មានវគ្គបដិបត្តិអញ្ចឹងផងតែបងប្អូនគឺក្នុងថ្ងៃទី19ខ្ញុំបានខលទៅរីតូសតថ្ងៃអាទិត្យនោះទី20នេះរីតូក៏ខលត្រឡប់មកវិញប្រាប់ថាអាចទៅបានអញ្ចឹងខ្ញុំរៀបចំទៅតាមនឹងអញ្ចឹងទៅនេះគឺជារូបភាពកូនឈើដើមហៀងភ្នំហ្នឹងជាមួយនឹងរូបភាពដែលខ្ញុំបានទៅដល់ទៅជួបព្រះអង្គតែព្រះអង្គក៏ទៅហិតត្រូវចេញទៅធៀបហើយក៏ខ្ញុំទូសួរព្រះអង្គថាព្រះអង្គមិនទៅណាលោកថាចង់ទៅតែចាច់ដីព្រះអាចារ្យស្រីនុតខ្ញុំគាត់លើខ្ញុំធ្លាប់បានលើហើយពីមុនមកអំពីព្រះអាចារ្យស្រីនុតខ្ញុំចេះខ្លះខ្លះមែនតើព្រៀមអត់ខ្លាចអីទេអត់មានកាន់ចាប់អង្គទេថាព្រះអង្គកណាសុំតែដែរថាឲ្យលោកក៏អនុញ្ញាតថាមានអីបានតាហើយក៏គណឲ្យក៏ខ្ញុំចង់និយាយថាខ្ញុំទៅដែរខ្ញុំចង់ចូលរួមកសាងផងអញ្ចឹងណាពួកក៏ជាមុនដល់ក្រៃលែងដែរខ្ញុំអត់ទាន់បានសុំលោកទៅនោះបានពោលថាទៅចង់មើលធ្វើការជួសជុលព្រះចាច់ដីព្រះអាចារ្យស្រីនុតពួកអីកាលដែរបានទៅជួសជុលព្រះចាច់ដីតែជាព្រះអរិយបុគ្គលក៏ជាបងមកក្រៃលែងអញ្ចឹងហើយក៏ខ្ញុំដឹងហើយស្រាប់ហើយថាព្រះអាចារ្យស្រីនុតគឺជាព្រះអរិយបុគ្គលក៏ខ្ញុំសែនចេះខ្លះក៏ខ្ញុំសុំព្រះអង្គទៅក៏ចេញទៅតាមផ្លូវតែម្ដងទៅមិនមានថាក្រងទុកទេក៏មិនដឹងថាខ្លួនឯងនឹងបានទៅស្វែងគុំព្រះចាច់ដីដែរហើយនេះគឺជារូបភាពដែរខ្ញុំទៅតាមផ្លូវជាមួយនឹងព្រះអង្គបាត់តាមពីក្រៃលែងរបស់ព្រះអង្គហើយនេះគឺជារូបភាពដែរព្រះអង្គបានចូលទៅក្នុងព្រះចាច់ដីនេះនៅក្នុងព្រះចាច់ដីដើម្បីធ្វើការថែគុំព័ន្ធពីចំពោះព្រះគ្រូព្រះចាច់សេនុតហើយបងប្អូនក៏ជាឃើញឱកាសផុសហើយខ្ញុំហាក់ជាសាកសិបបានគឺឱកាសផុសគឺជាការពិតហើយក៏ខ្ញុំមានសំដីណាស់ព្រះអង្គបានពោលដែរចាច់ដនអីអ្នកបងបងផងខ្ញុំទៅជាមួយនឹងគាត់ចេះថតជាប់ខ្លួននឹងទៅលំមកហើយអង្គតែថតចំបាច់ចំព្រះអង្គពោលពីកន្លែងហ្នឹងហើយវាជាការពិតមែនខ្ញុំនៅទីនឹងផ្ទាល់តែម្ដងអញ្ចឹងលោកតាគាត់ទៅក្រុមខ្ញុំទេលោកតាគាត់បានទៅខ្ញុំទេគាត់ទៅឡានសេជាការដឹងគុណពីលោកតាដែរក៏ខ្ញុំលោកតាតែនាំខ្ញុំបំពេញបានជារឿយៗអញ្ចឹងខ្ញុំក៏ចង់ឲ្យលោកតាដែលខ្ញុំគោរពក៏បានទៅបំពេញបងដូចគ្នាលោកតាជាអ្នកប្រាប់ឲ្យខ្ញុំចេះថ្លៃជាមួយនឹងគុណព្រះអាចារ្យសេនុតតាំងតែពីពេលដែរមិនទាន់បានប្រវត្តិបងមកណាវិស័យផងឬយ៉ាងណាខ្ញុំភ្លេចសុំទោសបងខ្ញុំចាំខុសហើយខ្ញុំជាយាមបោដល់សច្ចៈវិជ្ជាគាត់ណាខ្ញុំភ្លេចចឹងគាត់ណាលោកតាគាត់ជាបានប្រាប់ខ្ញុំអំពីគុណរបស់ព្រះគ្រូអាចារ្យសេនុតមិនមែនអស់ដូចជាមុនដែរខ្ញុំបានទៅវត្តអង្គណាវិស័យមុនដែរខ្ញុំបានស្គាល់អង្គណាវិស័យខ្ញុំចាំអរិយសាស្ត្រតែពេលនេះទៅខ្ញុំលោកយាយនឹងលេមអញ្ចឹងខ្ញុំក៏ប្រាប់លោកតាថាឥឡូវលោកតាណែណាលោកតាស្គាល់ជួយខ្ញុំណែណាខ្ញុំក៏សុខចិត្តចាំលោកតាជិះ SM មកចាច់ដល់អីលោកតាក៏ទៅជាមួយក្នុងការងារពូនចៅនឹងអ្នកធ្វើការងារនៅប៉ែតលោកតាអញ្ចឹងទៅណាអញ្ចឹងលោកតាក៏ទៅក្រោយខ្ញុំទេហើយពេលលោកមកទៅក៏បានត្រៀមរួចរាល់ជាមួយនឹងខាងស្ថាបត្យកម្មខាងគូខាងចាត់ចែងមើលថាកែខ្លួនណាគូកែតំណាងគឺលោកបានត្រៀមរួចរាល់ហើយបន្តែលោកក៏រំលឹកច្បាប់អញ្ចឹងលោកចាំធ្វើអីទៅតាមច្បាប់សំខាន់អនុញ្ញាតយ៉ាងណាពីខាងមូលដ្ឋានហើយក៏ពេលទៅនឹងលោកក៏មិនបានទៅមានខ្សែមានអ្វីដើម្បីតែកតងបានមកជួបជាមួយនឹងចាត់អធិការក៏អត់ដែរពេលទៅនឹងចាត់អធិការគង់នៅទេលោកមិនមកវិញហើយលោកក៏ហ៊ានខ្វល់ខ្វាយក្នុងការដែរកសាងនៅទីនោះផងដែរដោយសារតែការកសាងហ្នឹងគឺធំដែរកសាងគាត់ហ្នឹងគឺធំដែរហើយជាសិទ្ធិរបស់ពុទ្ធបរិស័ទគ្រប់រូបមិនមានបុគ្គលណាដែលជាអ្នកមាននឹងទៅចំហនៅទីនោះគឺអត់ទេពេលខ្ញុំចេះខ្លះខ្លះមែនតើដូចហេតុបច្ច័យមួយដែរខ្ញុំនឹងជាយមនិយាយជាសច្ចៈវិជ្ជាជាការពុតដើម្បីបំផុសស្មារតីបងប្អូនទាំងអស់គ្នាឲ្យចេះថ្លាជាមួយនឹងគុណបុព្វបុរសហើយនឹងទីនោះក៏ចង់ឲ្យថាជាកន្លែងជាទីសក្ការៈបូជាដ៏ល្អសម្រាប់ជីវរដ្ឋខ្មែរគ្រប់រូបខ្ញុំជឿថានឹងជាផលល្អដល់បងប្អូនទាំងគ្នាដែលមានការគោរពនៅទីនោះដោយសារតែលោកគឺជាព្រះអរិយបុគ្គលអញ្ចឹងច្បាស់ណាស់ថានៅទីនោះគឺនឹងមានទេវតាស័ក្តិធំនិងរក្សាតែកណ្ដាលដែលយើងថ្វាយបង្គំគ្រប់របស់ជារឿយៗការគោរពនេះទេវតាឃើញការគោរពចំពោះយើងបែបនេះចំពោះបុព្វបុរសបែបនេះគឺទេវតាក៏នឹងជួយយើងដូចគ្នាអញ្ចឹងក្នុងអនុសតិ10ក៏មានការនៅរលគុណនៅទេវតាគឺទេវសតិក្នុងអនុសតិ10ហ្នឹងហើយនេះការគឺព្រះអង្គព្រះសម្រាប់ពីកធរខ្ញុំអត់បានព្រមអីទេដោយសារតែមានគម្រោងតែព្រះអង្គមានគម្រោងដូចហើយអញ្ចឹងក៏ការកធរ
ព្រះអង្គគឺបានបូជានៅខាងក្រោមចំពោះរូបសំណាក់របស់ព្រះអាចារ្យដល់ពេលមកប្រកខាងលើលោកឲ្យខ្ញុំបូជាចំពោះព្រះចាត់ដៃនៅខាងលើនឹងខ្ញុំក៏បានឡើងទៅជាមួយនឹងព្រះអង្គដែរគឺខ្ញុំជាខ្លាំងមែនទែនជាការបូជាដល់ឧត្តមចំពោះបុព្វបុរសហើយមានរឿងហេតុបន្តមកទៀតតែខ្ញុំនិយាយបន្ថែមទៀតអញ្ចឹងខ្ញុំក៏ជាខ្លាំងខ្លាំងចិត្តជាអ្នកមានសទ្ធាគឺខ្ញុំសូមថាព្រះអង្គបើព្រះអង្គជាអ្នកចំហនៅក្នុងការជួសជុលនៅក្នុងការកសាងព្រះចាត់ដៃនឹងអញ្ចឹងក៏ខ្ញុំសូមចូលបច្ច័យជាមួយព្រះអង្គព្រះអង្គថាអត់តាន់ទេអឺអាត្មាក៏មិនបានមកញឹកញាប់ដែរគ្រាន់តែថាអាត្មានឹងជាចំហថានៅក្នុងការចាត់ចែងនៅក្នុងការកសាងព្រះចាត់ដៃនឹងអីលោកមានបច្ច័យគ្រប់គ្រាន់ហើយមិនចាំបាច់ត្រូវការរៀងអីក៏បានដែរគឺអត់ទេប៉ុន្តែដោយភាពមេត្តាថាអមអ្នកណាគេចង់ចូលឲ្យគេចូលមកអនុញ្ញាតឲ្យគេចូលគឺតាមសទ្ធាទៀតចង់បដោះស្មារតីប្រជាពលរដ្ឋកូនខ្មែរគ្រប់រូបហ្នឹងឲ្យមានការជះថ្លាជាមួយនឹងបុព្វបុរសហើយបានជាប់វិស័យឬក៏ថាមិនបាននៅក្នុងការជាប់វិស័យក្នុងការចូលរួមកសាងទេក៏បានមកថ្វាយបង្គំហ្នឹងក៏ជាបុណ្យដ៏ក្រៃលែងដែរហើយនេះគឺជាបុណ្យដ៏ក្រៃលែងលោកមានមេត្តាលោកចង់បដោះស្មារតីបងប្អូនកូនខ្មែរគ្រប់រូបឲ្យមានការដឹងគុណចំពោះបុព្វបុរសហើយគឺជាអរិយសង្ឃនៅក្នុងប្រទេសកម្ពុជាយើងទៀតពេលខ្លះយើងចង់ធ្វើបុណ្យជាមួយនឹងព្រះអរិយបុគ្គលពេលខ្លះនៅភូមិគឺសៀមសម្បូរនៅព្រះអរិយបុគ្គលតែនៅខ្មែរយើងនេះគឺមានព្រះអរិយបុគ្គលគឺមានព្រះអរិយសង្ឃដែលគួរជាទីគោរពបូជានិងដឹងគុណបំផុតហើយគឺជាការបូជាដល់ឧត្តមអញ្ចឹងលោកបើកឱកាសឲ្យអាចអ្នកណាគេចង់ចូលរួមក្នុងការកសាងនៅក្នុងការជួសជុលក៏បានដែរក្នុងការជួសជុលប្រជាជនក៏បានដែរហើយនៅពេលដែលធ្វើហើយបងប្អូនអាចចូលរួមទៅឆ្លងជាមួយនឹងលោកបានទៀតលោកចង់ឲ្យប្រពៃជាប្រពៃថ្មីដ៏ច្រើនដែលចាស់ខ្លាជាមួយនឹងគុណលោកផងជាមួយនឹងគុណព្រះអាចារ្យស្វីងផងជាមួយនឹងគុណប្រត្នាដៃផងបានទៅស្គាល់ទីតាំងដែលគួរជាទីគោរពបូជានៅក្នុងវត្តកន្លែងនោះដែរតម្កល់ព្រះធិរៈរបស់ព្រះគ្រូអាចារ្យស្វីងហើយខ្ញុំមានរំខានគឺបនចាត់ចែងហើយចែកដល់នេះជាញុំហេតុអីបានជាញុំហេតុអីបានជាពេលហ្នឹងជាញុំដែលទៅជាមួយលោកដែលមានការគ្រងទុកហេតុអីបានជាលោកនិមន្តទៅក្នុងថ្ងៃហ្នឹងអញ្ចឹងមិននិមន្តទៅក្នុងថ្ងៃផ្សេងហេតុអីបានជាលោកបានគ្រងរៀបចំទាំងការធ្វើរត់ក្នុងការបូជាហេតុអីបានជាញុំខ្ញុំឡើងសួរខ្លួនឯងខ្ញុំឡើងឆ្ងល់ឡើងប្រាប់គ្រប់យ៉ាងវាមានសឹកមានហេតុវាមានផលទាំងអស់អញ្ចឹងខ្ញុំក៏ជឿនៅម្នាក់ដែរតែងតែបញ្ចូលឲ្យបងប្អូនអស់គ្នាចាត់ការក្នុងគុណពុទ្ធគុណធម៌គុណប្រសងទាំងតែអ្នកខ្លះមិនធ្លាប់យល់មិនធ្លាប់ដឹងសោះក៏វាចង់យល់ដឹងតែក្នុងទីកាក់ដីក្នុង Facebook ដីគឺដល់ច្រើនរហូតដល់អាចបង្កើតបានជាក្រុមនេះមានចំនួនរាប់4000អ្នកជាងនេះខ្ញុំសូវដែរផងពីក្រុមផងអត់ផលលោកណាគឺមានអ្នកចូលរួមរហូតចូលនៅក្នុងក្រុមនឹងរហូតអញ្ចឹងខ្ញុំទៅថាវាជាភារកិច្ចមួយវាជាទូនីតិមួយដែលខ្ញុំត្រូវតែបំពេញដើម្បីផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបមានការគោរពនៅទីទឹកដីដែលជាទឹកដីដែលតម្កល់ព្រះធិរៈរបស់ព្រះអរិយសង្ឃព្រះអរិយបុគ្គលអ្វីដែលសំខាន់ខ្ញុំជាខ្លាំងខ្លាំងមែនទែនដល់យើងទៅកសាងរបស់ព្រះអង្គផ្ទាល់តែម្ដងណាតែលើកនេះគឺមានព្រះអង្គជាប្រធាននៅក្នុងការជួសជុលបច្ច័យដីដល់ពេលអញ្ចឹងទៅខ្ញុំក៏ជាខ្លាំងខ្ញុំក៏សូមចូលបច្ច័យប្រគេនព្រះអង្គព្រមព្រៀងទៅលោកថាទុកនៅខ្ញុំមើលខាងមកមានអ្នកណាគេចូលទៀតគាត់ឈ្មោះតាមនឹងទៅអរវិញថាចង់បើកឱកាសឲ្យអ្នកផ្សេងផ្សេងទៀតបានចូលរួមអញ្ចឹងណាហើយលោកប្រាប់ថាឲ្យខ្ញុំនឹងអាសាទៅមើលផងពេលដែលជាងជួសជុលអីអញ្ចឹងដល់សារលោកនៅឆ្ងាយលោកទៅបានទៅមកបានយូរយូរម្ដងតែនៅពេលដែលជួសជុលរួចនឹងរៀបចំបនឆ្លងអីអញ្ចឹងបងប្អូននៅក្នុងក្រុមគឺអាចទៅបានហើយខ្ញុំនឹងប្រាប់សូមបងប្អូនជាទីគោរពទាំងអស់កុំថាជាការកសាងអីជាការជួសជុលទេបងដោយពាក្យប៉ុណ្្នឹងអញ្ចឹងសួរខ្ញុំទៅធានទទួលដល់ពេលយកមកនេះជាការជួសជុលទេមិនជាការកសាងទេដូចប្រជាដីអញ្ចឹងនៅវត្តអង្គនវិស័យគឺបញ្ហាឲ្យលោកអត់ទទួលទេអញ្ចឹងអ្នកណាគេយកមកចូលថាចូលរួមកសាងប្រជាដីនៅវត្តអង្គនវិស័យខ្ញុំអត់ហ៊ានទទួលទេស្អីលោកអត់ទទួលទេស្អីគ្រប់ប៉ុន្តែបើសិនជាថាជាបច្ច័យនៅក្នុងការកសាងរួមក្នុងវត្តអង្គសិទ្ធអញ្ចឹងខ្ញុំហ៊ានទទួលខំណាយកទៅផលខុសលុយផលអត់ជាតិជាផលអត់ដាច់ក្តៅជាបច្ច័យដែលចេញពីសិទ្ធិរបស់បងប្អូនណាបងប្អូនមើលអាការខ្ញុំគុំបងហ្នឹងគឺជាវីដេអូដែលពេលលោកបានពោលលោកពោលដល់ទៅ2ដងតែចាញ់ដល់អីកន្លែងហ្នឹងទៅជាបងប្អូនខ្ញុំក៏ថតជាប់ក៏ថតបានណាថតដែលលោកពោលពីកន្លែងហ្នឹងឲ្យចាប់ដើមមានថតអីគឺមែនទេភៀងទុកអីគឺមែនទេគាត់ជាថតឲ្យខ្ញុំទៅហើយអង្គុយនិយាយមួយព្រះអង្គឡើងយូរដែរហើយមកជាប់តែកន្លែងហ្នឹងតែខ្ញុំអត់ផ្សេងទៅទេខ្ញុំខ្លាចមានតែវាបញ្ហាចំពោះព្រះអង្គអីឡើងមកចឹងតែខ្ញុំជាសាក់សៃបែនសាក់សៃរស់តែម្ដងនៅកន្លែងហ្នឹងហើយនោះរូបភាពច្រើនទៀតថតបានតែតិចហ្នឹងតែវីដេអូហ្នឹងគឺលោកបានពោលអំពីការវាថាកំរើកនៅបច្ច័យដីនឹងខ្យល់ព្រោះខ្ញុំសាក់សៃខ្ញុំនៅនឹងសាធុសាធុសាធុបងអូនសូមឲ្យចិត្តលោកសាផលបងប្អូនមានទាំងអស់សូមឲ្យបានដល់បងសូមឲ្យបងខ្ញុំក៏សូមឲ្យចិត្តដល់ក្តីគ្រប់បំផុតជូនបងទៅដល់បងប្អូនជាទីគោរពស្រឡាញ់ទាំងអស់នៅក្នុងក្រុមនិងមិនមានអ្នកណាម្នាក់ដែលជាសត្រូវរបស់ខ្ញុំទេនៅក្នុងចិត្តខ្ញុំពេលនេះក៏សូមជូនបងដល់សពសត្វទាំងឡាយសពសត្វនៅក្នុងអនុចក្រវាលតែបណ្ដាក្នុងអនុចក្រវាលទៀតតែបណ្ដាថែរក្សាមហាស្វេតឆាតព្រមទាំងបុព្វបុរសខ្មែរគ្រប់ចំនួនទាំងអស់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាទាំងអស់បងណែដែលខ្ញុំបានបំពេញហើយដល់ល្អដល់កាយក្តីដល់វិជ្ជាក្តីដល់ចិត្តក្តីក្នុងការធ្វើជាធម៌មាទានក្តីបដិបត្តិពុជា
ឬអមីសបោជាទាំងឡាយណាដែលខ្ញុំធ្វើបានដល់ល្អដែលបរិសុទ្ធហើយសូមឲ្យបានដល់អ្នកទាំងឡាយដែលខ្ញុំបានរៀបរាប់ក៏សូមឲ្យបានដល់អ្នកមានគុណរបស់ខ្ញុំក្នុងសង្សារវត្តឬជាម្ចាស់កម្មពីរបស់ខ្ញុំក្នុងសង្សារវត្តសូមអនុមោទនាបុណ្យខ្ញុំគ្រប់ចាងដោយក្តីគោរពបំផុតចំណែកអ្នកដែលជាចំណែកខ្ញុំសូមឲ្យជាចំណែកដល់អ្នកទាំងឡាយសូមឲ្យបានដល់លោកគាត់ត្រាក់បញ្ញាការអធិដ្ឋានបែបណាក៏សូមឲ្យដោយការអធិដ្ឋានរបស់អ្នកទាំងឡាយក៏សូមឲ្យបរិបូរណ៍ទៅដល់បុណ្យរហូតអស់ជាតិកំណើតសូមអនុមោទនាបុណ្យរបស់ខ្ញុំផងគឺជាការជូនដល់ចិនពីចិត្តហើយនៅក្នុងបន្ទប់ព្រះទៀតមកវិញពេលខ្លះអង្គុយនៅក្នុងបន្ទប់ព្រះទេពីខាងមកជាមួយនឹងបងប្អូននៅក្នុងក្រុមខ្ញុំមិនធ្លាប់បោះរូបព្រះគ្រូអាចារ្យស្រីនឹងជួបក្នុងក្រុមដែរតាំងពីប្រហែលខែមុននេះនៅប៉ានីសៃហើយដែលយើងជះថ្ងៃជាមួយគុនលោកពេលនេះក៏បានមានឱកាសនៅក្នុងការជួចជុលបច្ចេកដីរបស់ព្រះគ្រូអាចារ្យដែលតម្កល់ព្រះធាតុរបស់ព្រះគ្រូអាចារ្យតាំងពីប្រសពរបស់ព្រះគ្រូអាចារ្យត្រូវតម្កល់ទាំងមូលតែម្ដងតែដោយសារតែពេលហ្នឹងលោកតាអាចារ្យហ្នឹងលោកតាអាចារ្យនៅវត្តភ័ក្រខ្ញុំថ្ងៃហ្នឹងថាដោយសារតែយើងបានសុំថាបូជាហើយដល់ពេលហើយក៏អនុញ្ញាតហើយធ្វើតាមច្បាប់ខាង4ណាដល់ពេលក៏អនុញ្ញាតហើយអញ្ចឹងក៏ធ្វើតាមពាក្យដែលបានស្នើសុំទៅក៏បូជាទៅតាមពិតពេលហ្នឹងក៏សុំថាមិនបូជាវិញដាក់តម្កល់តែដោយសារតែសុំហើយក៏បូជាថាតាមតាអាចារ្យហ្នឹងក៏បានដាក់ចៅប៉ុន្តែតាមពិតស្ថានភាពសង្គ្រាមពេលហ្នឹងបើសិនជាទៅរបបខ្មែរក្រហមទៅគេបំផ្លាញប្រសពចោលហ្នឹងហើយសម្បិព្រះបដិមាក៏គេអូសចេញពីព្រះវិហារដែរណាអញ្ចឹងទៅពួកបរិស័ទបរំខ្លាចគេបំផ្លាញប្រសពអញ្ចឹងទុកជាប្រធានស្រួលទុកដាក់ហ្នឹងហើយអញ្ចឹងការពិចារណាការបូជាហ្នឹងមិនធ្វើនេះធម្មតាទេស្អិនទូទាំងប្រទេសវិភាសាគ្នាចៅបើប្រសពអត់បូជាទេហ្នឹងគេបំផ្លាញតិចតិចអត់មានសល់ប្រធានទេហ្នឹងហើយសម័យពលពតនឹងឯងនឹងឯងមែនតែលោកតាពេលហ្នឹងលោកតាអាចារ្យគាត់បានពោលចឹងថាត្រូវការបារម្ភខ្លាចបាត់បង់ប្រសពលោកផងអញ្ចឹងក៏បូជាតែម្ដងទៅហើយសំខាន់ទៅពីតង់គឺបច្ច័យទៅសល់ពីការជួសជុលហ្នឹងគឺសាងព្រះវិហារដែលលោកកំពុងខ្វះខាតខ្លាំងហ្នឹងហើយទាំងចង្ហាន់ទាំងអីហ្នឹងវត្តនោះកដាលកោះព្រៃនៅឆ្ងាយពីភូមិស្រុកអញ្ចឹងទៅបានបច្ច័យសល់ពីជួសជុលទៅជួយបង្ហើយព្រះវិហារលោកដែរហើយចង្ហាន់លោកអីណាបងណាអូនមានញាតិម្នាក់គាត់ចូលក្នុងបច្ច័យកសាងជួសជុលព្រះចតីរបស់លោកតាសេងនោះដែរបងចាលោកតានិយាយទៅលោកចង់មានផ្នែកគំនិតមួយថាឲ្យទីកន្លែងហ្នឹងគឺជាទីកន្លែងសក្ការៈបូជាគោរពលក្ខណៈថាឲ្យភ្លុកទឹកភ្លុកដីឲ្យមានការគោរពដឹងគុណអញ្ចឹងលោកតាលោកមានបំណងអញ្ចឹងតាមចៅគិតចៅគិតតបតៃរបស់លោកហ្នឹងឯងលោកថាទៅថ្ងៃមុខទៅបានពុទ្ធបរិស័ទមកគោរពបូជាពុទ្ធបុព្វបុរសរបស់ខ្មែរយើងជាព្រះអរិយៈរបស់ខ្មែរយើងជាគំរូដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយខំប្រឹងប្រែងកសាងខ្លួនឲ្យបានល្អហើយយើងបោះបង់ចោលកូនជំនាន់ក្រោយគ្នាជំនាន់ក្រោយអស់ទឹកចិត្តបាក់ទឹកចិត្តហ្នឹងអញ្ចឹងយើងគោរពលើកតម្កើងបុព្វបុរសដូនតាយើងជាព្រះអរិយៈបុគ្គលជាគំរូសម្រាប់មនុស្សជំនាន់ក្រោយប្រតិលោកគិតវែងឆ្ងាយចឹងឯងហ្នឹងហើយមិនអត់ហេតុផលទេហើយណាមួយទៀតតែការព្រះអរិយៈហើយព្រះអរិយៈគឺមានទេវតាព្រំថែរក្សាដល់យើងមកគ្រប់បូជាទេវតាព្រំហ្នឹងលោកថែរក្សាពួកយើងគ្រប់គ្នាបានសេចក្តីសុខចម្រុងចម្រើនហ្នឹងឯងមកយើងបោះបង់ចោលត្មងត្មោចអត់គ្រប់បូជាទេវតាព្រំក៏លែងជួយមើលថែព្រោះហ្នឹងហើយអស់ការគ្រប់អស់ធម៌កតញ្ញូហ្នឹងយ៉ាប់ធំមកយើងប្រតិលោកគិតវែងឆ្ងាយមែនលោកតាគឺការដែលលោកមានធរៈការពេលហ្នឹងប្រាប់នៅក្នុងក្រុមបច្ច័យនេះថាការដែលគ្រប់បូជាចំពោះព្រះអរិយបុគ្គលហើយក្នុងពុទ្ធសាសនាគឺជាបុព្វបុរសរបស់ខ្មែរយើងទៀតអញ្ចឹងគឺល្អខ្លាំងមែនតើការដែលដឹងគុណបែបនេះគឺបានបងទៅចាំទេវតាដែលរក្សានៅទីនោះជាទេវតាថ្នាក់ខ្ពស់តាមថ្នាក់ក្តីនឹងឃើញថាយើងមានការគ្រប់ចឹងទៅលោកក៏ជួយយើងអធិដ្ឋានឲ្យក៏លោកទេវតាក៏ជួយចាត់ចែងតាមនឹងទៅធ្វើឲ្យមនុស្សក៏អស់លក្ខណៈថាស្រាប់តែអត់មានលុយតែមានលុយចឹងទៅមានលុយចេះរកស៊ីឲ្យបានលុយចឹងទៅអត់ចេះធ្វើបុណ្យនេះដឹងតែការកាន់ឡើងបញ្ញាសម្បត្តិគឺពេញតែបុណ្យណាយើងមើលព្រះសារីរិទ្ធិធាតព្រះសារីរិទ្ធិធាតទេវតាព្រំថែរក្សាគ្រប់បូជាហ្នឹងហើយដល់ពេលយើងទៅគ្រប់ព្រះសារីរិទ្ធិធាតទេវតាព្រំថែរក្សាយើងដែរហើយប្រតិទ្យព្រះអរិយៈអញ្ចឹងដែរហ្នឹងហើយព្រះអរិយបុគ្គលហ្នឹងទេវតាព្រំថែរក្សាគ្រប់បូជាហើយយើងទៅគ្រប់បូជាទេវតាក៏សប្បាយរីករាយជួយមើលថែយើងហើយបងក៏យើងបានបងដែលកាលពីការគោរពធម៌កតញ្ញូហ្នឹងវាមិនបាត់បង់វាមិនបាត់បង់ហ្នឹងហើយកាលណាអស់ការគោរពអានឹងមិនលោកព្រះធិតព្រះសារីរិទ្ធិធាតអញ្ចឹងតែអស់ការគោរពប្រមូលផ្ដុំទៅក្រុមដើមពូហៅថាសមោទានធិតហើយធ្វើធិតទុព្រិនិព្វានអាចចៅអាចព្រិនយកទៅគ្រប់បូជានៅពេលធ្វើសមាធិពេលសមាធិអត់ទុះឈ្មោះលោកឡើងអត់ទុះឈ្មោះលោកឡើងមានបិតិប្រមោចៈជួយចិត្តឆាប់ស្ងប់ជួយកម្ចាត់ទុក្ខវេទនាបានហ្នឹងហើយអ្នកមានសិលល្អបរិសុទ្ធនឹងមានអំណាចគុណធម៌គឺធម្មពលវិជ្ជមាននៅក្នុងធម្មពលចក្រវាលនឹងឯងហ្នឹងហើយតាមអភិធម្ម9បរិឆេទការវិនិច្ឆ័យលើសាកសពអរិយបុគ្គលហ្នឹងកត់ត្រាថាសោតាសកតាពេលស្លាប់ទៅហើមកលួយពោះ
អពិអនាគាមីទៅអរហន្តហ្នឹងគឺស្វិតអត់រលួយពោះទេស្វិតទាំងពោះទាំងខ្លួនទៅតែម្ដងហ្នឹងគឺការវិនិច្ឆ័យទៅលើសាកសពហើយសាកសពព្រះចាស្រីនោះលោកអត់ហៅម្លេះរួយអីទេហើយឯដល់អីចាប់បានមើលរឿងចិត្តមួយក្នុងកំឡុងខែពីខែមុននេះគឺមើលរឿងបោះចំហ្នឹងល្អមើលខ្លាំងមែនតើហើយក៏គេឲ្យមានការគោរពចំពោះដូនតាក៏មិនភ័យគុណដូនតាធម្មតាចៅពីច្រើនសត្វធរឯងដល់ពេលលោតអារឿងក្នុងទីតាក់កាត់ភាពខ្លីៗឃើញល្អមើលចាប់បានតាមដានហើយល្អមើលខ្លាំងមែនតើហើយគេឲ្យមានការគោរពដូនតាក៏មិនភ័យគុណដូនតាក៏ចៅនឹងគាត់ចុះណាស់ឆ្លាតសម្បីតការនិពន្ធរឿងរបស់គេក៏មានអត្តន័យអប់រំក្នុងនឹងដែរហើយប្រហែលជាប្រមាណឆ្នាំមុននោះក៏ធ្លាប់មានអ្នកប្រាជ្ញម្នាក់ប្រាប់ចៅថាចុះណាស់វាឆ្លាតណាស់គេបណ្ដោះស្មារតីជាតិនិយមដល់កូនចៅគេជំនាន់ក្រោយណាគឺមិនឲ្យបំភ្លេចដូនតាបុព្វបុរសគេទេតកូលីលីខ្សែចឹងទៅគេដឹងថាជាអ្នកណាជាពូខាងណាជាអ្នកចម្បាំងជាស្ដេចជាខ្សែខ្សាត់មន្ត្រីឬក៏ជាខាងណាអញ្ចឹងជាមួយចៅគាត់វិតអងបើចៅមើលហឹងនឹងគាត់ចៅចាំក្នុងសៃហឹងនឹងគឺល្អមើលខ្លាំងមែនតើគេដាក់ផ្លាកនៅក្នុងនៅលើទីហ្នឹងគឺឲ្យសៃអត់ចេះអសទេតែតែងតែខិតខំនៅលើដំបូងហ្នឹងគេមានពាក្យហ្នឹងក៏តែងតែសេដល់ថ្នាក់ថ្នាក់ដៃចាំវិនិច្ឆ័យគាត់បាទចៅវិនិច្ឆ័យតាមឯកសារលោកសេកម្មដ្ឋានលោកបរិញ្ញគឺបែបបាត់ឡើងទៅព្រះរហន្តហ្នឹងហ្នឹងហើយហើយបឋមភូមិគេមានបរិញ្ញបែបពិផុតថ្នាក់ផុតថ្នាក់ចឹងព្រះរហន្តហ្នឹងហើយគេបញ្ជូនមកវិញហ្នឹងប្រសពហ្នឹងសំបីតែសម្ដេចសង្ឃរាជជួនណាក៏ក្រាបថ្វាយបង្គំដែរមានរឿងលេងហ្នឹងណាហ្នឹងហើយពេលបូជានឹងសម្ដេចសង្ឃរាជស្ដេចសង្ឃលោកមកថ្វាយបង្គំអឋានៈឋានៈទូនាទីស្ដេចសង្ឃហ្នឹងអានេះរឿងផ្លូវលោកទេរឿងឋានៈរស័កផ្នែកអរិយបុគ្គលជាការអស់កិលេសវិញសម្ដេចសង្ឃលោកដឹងលោកដឹងច្បាស់លោកក្រាបថ្វាយបង្គំអញ្ចឹងបើតាមតាវិនិច្ឆ័យវិញគឺព្រះរហន្តហ្នឹងហើយហ្នឹងហើយព្រោះភូមិគេអត់ហ៊ានបរិញ្ញរុញមកវិញហ្នឹងហើយហើយអស់លោកខ្លះថាកុំឲ្យយើងវិនិច្ឆ័យយើងឋានៈណាហ្នឹងហ៎បានវិនិច្ឆ័យយើងវិនិច្ឆ័យតាមឯកសារហ្នឹងហ្នឹងហើយឯកសារកត់ត្រាមានបរិឆេទទី8 9វិនិច្ឆ័យពីសាកសពព្រះអរិយបុគ្គលហើយយើងឆ្លាក់ទូបែបយើងអានលើឯកសារហ្នឹងហើយលោកខ្លះឃើញតាតសេអញ្ចឹងឯងឆ្នាក់អីហ្នឹងហ្នឹងហើយអត់មានមើលទេអត់មានមើលសភុហ្នឹងហើយដល់ចាប់កំហុសគ្នាពេញហ្នឹងហើយលោកខ្លះតសេថាទោះបីអ្នកឯងសមាធិរាល់ថ្ងៃមិនក៏ដោយអ្នកឯងទៅជឿជំនឿប្រទេសផ្ដាស់អញ្ចឹងកុំសង្ឃឹមថាស្អីបានរួចខ្លួនបានព្រះនិព្វានមើលលោកម្ចាស់វិស័យយកច្បាស់មើលស្ដាប់យ៉ាប់អារឿងខ្មែរយើងហ្នឹងវិនិច្ឆ័យតាមគ្នាជូឆោជូឆោអត់មានអត់មានទៅមើលលោកច្បាស់ឬស្ដាប់ធម្មទេសនាមើលលោកច្បាស់មើលលោកអ៊ំអាមអីជំនឿអីហ្នឹងហើយអត់មានទេយ៉ាប់ថាទៅអ្នកនិយាយអត់ដែលធ្វើបងលោកម្ចាស់វិស័យលោកអត់មានតបតឲ្យលោកគេទៅធ្វើទីបំផុតដឹងហើយលទ្ធផល